វាយលើកនេះអាគូប្រកួតបាក់ស្បាខ្ញុំលើកដៃប្រណមរំលឹកដល់គុណលោកគ្រូថាសូមបលៃលោកគ្រូប្រាប់ដាក់អយ័នជាថាមហាកម្លាំងចូលសន្ធឹកឲ្យជំនឿរត់ចេះស្បាអាគីនេះភ្នែកទឹកចូលមកជួយគាត់ជំនួយអាគីប្រកួតខប់ខ្លាចបាច់ខ្លាចអស់ច្រាក់ពីមុនជើងខ្ញុំខ្លាំងគាត់ទាល់តែបាក់ស្បាកាច់មកជីវិតបន្តិចទៅចឹងក៏មកបាលើកដៃប្រណមខ្ញុំប្រកាសថ្វាយការក្រុមតែជួយល្អស្អាតរិទ្ធបោជូនអសរាបាច់ម៉ែមានត្រណាស់ឆ្លាក់ជាប់នឹងផ្ទះដុល្លារឲ្យទៅខែគ្រប់យុគគឺយើងចូលរួមខែរកាសមកមរតកម៉ាច់បណ្ដាសេរីខ្លាំងខ្លាបណ្ដាសេរីខ្លាំងខ្លាខ្លាយហូគូអន្តរជាតិទី2រវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1ទឹកទី1យកភេជាមួយសូចានីសួនចានីបាក់អាមឺនសូតបន្ទីទេឥឡូវសួនចានីដោដាក់អូរីជីណលឈ្មោះដើមបាទអ្នកបញ្ជានៅក្នុងការប្រកួតគឺបាទលោកឡៅស៊ីណាតមើលថ្ងៃនេះយកពេតសងសឹកបានដែរឬទេញ៉ាក់ញ៉ាក់ញ៉ាក់មកជើអូពេតធាក់ចំហៀងតែបើភាសាបច្ចេកទេសថាធាក់យកបាទយកនេះជាភាសាបាលីលាយជាមួយនឹងតៃក្វាន់ដូការ៉ាតេដូយកយុគីហ្នឹងបាទតាមខ្ញុំគ្រាប់ដឹងត្រួសត្រួសទេមិនអាចដឹងទាំងអស់ទេដឹងច្បាស់ជាងគេគុនបរានខ្មែរយើងហ្នឹងហើយញ៉ាក់ញ៉ាក់អ្នកអត្ថាធិប្បាយអត់តមានអីនិយាយឲ្យវែងឆ្ងាយទេយកពេលនេះអត់មានអីពិបាកចំណាំទេប្រកួតខៀវរៀងទៀបជាងសួនចានីបាទកីឡាករច្រើនដោឈ្មោះដោតកូលកម្រមានដាក់ឈ្មោះ original ស៊ីនស៊ីនណាបាទហាត់ផាត់នេះដាក់ឈ្មោះគ្រូនឹងចឹងទៅបាទហាត់ក្លឹបផ្សេងដាក់គ្រូផ្សេងទៀតទៅអូយបាទដូចអត់មានឈ្មោះស៊ីនស៊ីនដូចម៉ៃទីចន្ទហើយម៉ៃទីចន្ទាតាំងពីតកូលមកហ្មងបាទអត់មានទេស្លាប់មិនដោឈ្មោះរួមមិនដោតកូលបាទពិតជាមានន័យណាស់ស្ដាប់ម្ដាយទីដាក់ចូលញ៉ាក់តាដូអញ្ចឹងទៅអ្នកអត្ថាធិប្បាយនេះចង់វង្វេងតាពិតស្គាល់កីឡាករច្បាស់ដល់ពេលដូរឈ្មោះបាទបាទសុនចានីហៅសូតមុនទីបាទហើយឈ្មោះក្រៅគេហៅថាលោកមេតបបាទលោកមេតបបាទមើលសាររូបមេតបនៅកណ្ដាលដើមទ្រូងបាទអាយ៉ាអាយ៉ាកត់1បាទមួយចកុលបាទ3យ៉ាងម៉េចហើយយកភេចាំប្រដាប់ការពៀរអ្វីក៏អញ្ចឹងមកចាប់មាត់ទៅហើយណៃចាក់ចាំមកជង្គង់អើយកលឿនកំអត់ទេបាទឆ្អល់ដែរសួនចាន់នីនៅតែសួនចាន់នីចឹងមកអេទឹកទី1ថ្ងៃនេះសឡាប់សឡាប់ដល់ហើយថ្ងៃនេះថៃបាទអូយបាទតាមពុតយុគភេទនេះមិនងាយសឡប់ប្រេះផ្ដាសទេណាមិនងាយទេក្បាត់បើមិនឲ្យអាម៉ាស់មុខទេក៏មិនតែចូលកន្លែងសនំលោកតារានេះកន្លែងនេះអូយបាទកន្លែងនេះកន្លែងនេះចុកយូរណាស់បាទកន្លែងនេះចុកយូរណាស់បាទចុកខ្លាំងណាស់បាទជួបបាទលោកតារាស្ូវស្ូវចុកប្រហែលធ្លាប់ដឹងមកខ្ញុំធ្លាប់ចុកអឺសូតបុនធីហៅសូនជានីនេះពីមុនគេផ្ដួយកភេទឲ្យសឡប់ដោយមួយកែងចូលកដោចំអស់បាទតែលើកនេះផ្ដួសឡប់លើកទី2នេះគឺចំកលៀតក្អមកន្លែងចំអឹងនេះផុតបាទអូយបាទក៏ទៅសូនចាន់នីបង្កលក្រហមកីឡាករសូនចាន់នីបាទទទួលជ័យជំនះលើកីឡាករបង្កលខៀវដោយកីឡាករបង្កុលខៀវយកភេកភេកកាសេមសន្លប់នៅក្នុងទឹកទី1បាទសន្លប់ទឹកទី1លឿនពេកបាទបាទលោកមេតបថ្ងៃនេះសាហាវណាស់បាទយកលោកពេកមកជាមួយយ៉ាងណាថ្ងៃនេះចាន់ស៊ីណាតក៏សន្លប់ពី